សួស្តីអ្នកនរគ្នាបាទសួស្តីបងប្អូនបាទយើងបន្តមេរៀនយើងតទៅទៀតគឺតកតទៅនឹង adding and subtracting integers adding and subtracting integers មានន័យថាការបូកហើយនឹងការដកចំនួនគុតវិជ្ជមានឬចំនួនគុតអវិជ្ជមានបាទបាទនេះយើងមើលបាទ integers បាទលេខចំនួនគុតអវិជ្ជមានគឺចង់សំដៅទៅលើលេខទាំងឡាយណាដែលមានជាប់សញ្ញាដកអញ្ចេះឧទាហរណ៍ថាយើងសេដកអញ្ចឹងមកដូចដក1ដក2ដក3ដករហូតទៅដល់យើងថាដកអណ្ណននេះនោះបាទអញ្ចឹងឲ្យតែលេខចំនួនគុតអវិជ្ជមានគឺលេខទាំងឡាយណាដែលមានជាប់សញ្ញាដកនេះនៅពីមុខដល់លេខចំនួនគុតវិជ្ជមានគឺវាមានសញ្ញាបូកវានៅពីមុខអញ្ចេះឬក៏គេអាចសរសេរដោយមិនចាំបាច់ដាក់សញ្ញាបូកក៏បានដែរនឹងលេខចំនួនគុតវិជ្ជមានអញ្ចឹង integers គឺលេខចំនួនគុតអវិជ្ជមានផងនិងវិជ្ជមានផងអញ្ចឹងឲ្យតែអវិជ្ជមានចងចាំគឺត្រូវជាប់សញ្ញាដករាល់ការសរសេរត្រូវតែដាក់សញ្ញាតែជាដាច់ខាតពួកបើបូកវិញគេដាក់ក៏បានគេមិនដាក់ក៏បានបាទឥឡូវយើងចូលដល់កន្លែងចំណាំសូមពិនិត្យមើលកន្លែងចំណាំនេះបាទ notes បាទ adding signs មានថាការបូកសញ្ញាបាទអញ្ចឹងបើសិនជាយើងមានសញ្ញាដកបូកឲ្យសញ្ញាដកមានថាដកបូកឲ្យដកអញ្ចឹងយើងត្រូវធ្វើប្រមាណវិធីបូកយើងត្រូវធ្វើប្រមាណវិធីបូកហើយយើងរក្សាសញ្ញាដកទុកដដែលដល់ពេលយើងឃើញមានការបូកសញ្ញាដូចជាបូកបូកឲ្យដកអញ្ចេះយើងត្រូវធ្វើប្រមាណវិធីដកឬក៏វិធីបូកយើងត្រូវរក្សាសញ្ញាដកឬក៏សញ្ញាបូកហ្នឹងអាស្រ័យទៅលើលេខដែលធំវាអាចជាដកឬក៏អាចជាបូកអញ្ចឹងវាអាស្រ័យទៅលើតួលេខដែលធំដូចគ្នាដែរបើសិនជាសញ្ញាដកបូកឲ្យសញ្ញាបូកអញ្ចឹងវាអាចត្រូវធ្វើប្រមាណវិធីចេញមកគឺដកក៏ប៉ុន្តែសញ្ញាដែលគេនឹងរក្សាទុកអាចជាសញ្ញាបូកឬក៏ជាសញ្ញាដកដល់ពេលបូកបូកឲ្យបូកអញ្ចឹងយើងធ្វើប្រមាណវិធីបូកហើយរក្សាសញ្ញាគឺរក្សាសញ្ញាបូកនោះឯងបាទអញ្ចឹងនេះគឺជាការបូកសញ្ញាណាដកបូកឲ្យដកគឺធ្វើប្រមាណវិធីបូករក្សាសញ្ញាដកនៅដដែលបូកបូកឲ្យដកគឺត្រូវធ្វើប្រមាណវិធីដករក្សាសញ្ញាអាចជាសញ្ញាបូកឬសញ្ញាដកអាស្រ័យទៅលើលេខដែលធំដល់ពេលដកបូកឲ្យបូកត្រូវធ្វើប្រមាណវិធីដករក្សាសញ្ញាបូកឬដកអាស្រ័យទៅលើលេខដែលធំដល់ពេលបូកបូកឲ្យបូកអញ្ចឹងគឺត្រូវធ្វើប្រមាណវិធីបូកហើយរក្សាសញ្ញាបូកទៀតឥឡូវយើងងាកមកខាងនេះវិញគឺការគុណសញ្ញាបាទ multiplying signs ការគុណសញ្ញាបាទបើសញ្ញាដកគុណឲ្យសញ្ញាដកត្រូវតែចេញជាសញ្ញាបូកបើសញ្ញាដកគុណឲ្យសញ្ញាបូកត្រូវតែចេញជាសញ្ញាដកបើសញ្ញាបូកគុណឲ្យសញ្ញាដកត្រូវតែចេញជាសញ្ញាដកសញ្ញាបូកគុណឲ្យសញ្ញាបូកត្រូវតែចេញជាសញ្ញាបូកបាទឥឡូវយើងមើលលំហាត់ A របស់យើងបើយើងមានបែបនេះបាទដក5ដកឲ្យ14បាទយើងមើលកន្លែងលេខ14នេះបន្តិចយើងដឹងថាលេខ14នេះជាលេខវិជ្ជមានឬអវិជ្ជមានបាទអញ្ចឹងឲ្យដូចខ្ញុំធ្លាប់ប្រាប់ហើយថាលេខវិជ្ជមានគឺគេអាចសរសេរសញ្ញាវាអញ្ចេះក៏បានគេមិនសរសេរវាក៏បានអញ្ចឹងលេខវិជ្ជមានគេដាក់សញ្ញាបូកក៏បានគេដាក់ក៏បានប៉ុន្តែលេខសញ្ញាអវិជ្ជមានវិញគឺត្រូវជាប់សញ្ញាដកជាដរាបមានន័យថាយើងអាចសរសេរអត់សញ្ញាបានទេយើងត្រូវតែដាក់សញ្ញាចំណែកវិជ្ជមានវិញយើងដាក់ចេះក៏បានយើងអត់ដាក់ក៏បានបើអញ្ចឹងតើឃើញប៉ុន្មានបើសិនតែយើងមានលេខបែបនេះដើម្បីបូកបាទអញ្ចឹងងាយទេមុននឹងធ្វើការបូកយើងគុណសញ្ញានេះចូលសិនមកនេះយើងគុណមកណាគុណមកយើងបានដក5អានេះគុណចូលមកគឺវាបានដកគុណឲ្យបូកបាទចម្លើយគឺចេញដកបាទដកគុណឲ្យបូកគឺដកអញ្ចឹងយើងបានដក5ឬហើយអានេះដក14ចេះបាទអញ្ចឹងយើងធ្វើមកបាទដកបូកបាទខ្ញុំធ្លាប់ប្រាប់ហើយថាដកគឺបូកមានន័យថាលេខ2នេះត្រូវធ្វើប្រមាណវិធីបូកហើយសញ្ញាដកនេះយើងរក្សាវាទុកមកយើងរក្សាវាធម្មតាប៉ុន្តែអានេះយើងបូកចូលមក5បូកនឹង14គឺ19អញ្ចឹងចម្លើយគឺចេញមកគឺបែបនេះឯងគឺដក19បាទនេះជាចម្លើយបាទឥឡូវយើងមើលលេខនេះម្ដងទៀតបាទយើងមើលលេខចំណុច B វិញម្ដងគេថាដក5ដកឲ្យ15អញ្ចឹងកន្លែងនៃ15នេះគឺវាមានសញ្ញាបូកបាទអញ្ចឹងយើងគុណមកគឺវាចេញដកអញ្ចឹងយើងបានបែបនេះបាទយើងបានដក5ដកឲ្យ15ទៀតបាទអញ្ចឹងយើងធ្វើមកបាទដកគឺបូកមានន័យថាលេខនេះលេខនេះគឺត្រូវធ្វើតាមប្រមាណវិធីបូកហើយយើងរក្សាសញ្ញាដកនេះមកអញ្ចឹងយើងដាក់មកគឺបានដក20បាទនេះជាចម្លើយបាទអញ្ចឹងចម្លើយនេះគឺស្មើមកបាទដក20បាទបាទឥឡូវយើងបន្តមកចំណុច C បន្តទៅទៀតបាទនៅចំណុច C នេះយើងមាន
13ដកឲ្យវងកញ្ចក់មកដក2អញ្ចឹងលេខហ្នឹងមានលក្ខណៈយ៉ាងម៉េចអញ្ចឹង13នេះគឺវាមានសញ្ញាបូកប៉ុន្តែដោយសារលេខវិជ្ជមានអញ្ចឹងគេអត់ចាំបាច់ដាក់ទេណាគេអត់ចាំបាច់ដាក់ទេអញ្ចឹងយើងគុណសញ្ញាចូលមកយើងបានមកដកនឹងដកគឺបូកបាទអញ្ចឹងមានថាគុណសញ្ញាទៅវាបានបូកអញ្ចឹងវាបានថា13នេះវាមានសញ្ញាបូករួចហើយវាបូកឲ្យនឹង2ទៀតអញ្ចេះបាទពួកអីគុណសញ្ញារួចហើយដកគុណនឹងដកនេះវាទៅជាបូកអញ្ចឹងយើងមើលបូកនឹងបូកគឺធ្វើប្រមាណវិធីបូកអញ្ចឹងលេខនេះគឺធ្វើប្រមាណវិធីបូកហើយរក្សាសញ្ញាបូកនេះមកវិញដែរអញ្ចឹងបានមកគឺ15បែបនេះអញ្ចឹងពេលយើងសរសេរយើងមិនចាំបាច់ដាក់បូក15ទេយើងសរសេរថា15ប៉ុណ្ណេះបានហើយអញ្ចឹងគឺយើងសរសេរប៉ុណ្ណឹងឯងមិនចាំបាច់ដាក់ថាបូក15ទេឥឡូវខ្ញុំមើលចំណុច D វិញម្ដងបាទ12ដកដកអយ4អញ្ចឹងនៅមុខលេខ12គឺវាមានសញ្ញាបូកដោយសារលេខវិជ្ជមានគេមិនចាំបាច់ដាក់ទេអញ្ចឹងមុននឹងយើងធ្វើការបូកដកអីយើងគុណសញ្ញាចូលសិនមកអញ្ចឹងយើងបានដកនឹងដកគឺបូកអញ្ចឹងយើងបានមកយើងបាន12បាទលេខ12វាមានសញ្ញាបូករួចហើយនេះបូកទៀតបូកឲ្យនឹង4អញ្ចឹងយើងដឹងហើយបូកបូកគឺបូកមានន័យថាលេខនេះយើងធ្វើប្រមាណវិធីបូកយើងរក្សាសញ្ញាបូកនេះមកដដែលអញ្ចឹងយើងរក្សាសញ្ញាបូកមកអានេះបាន16បាទអញ្ចឹងពេលយើងសរសេរយើងអត់ចាំបាច់សរសេរដាក់ថាបូក16ចេះទេឬក៏យើងមិនបាច់សរសេរទេយើងសរសេរតែប៉ុណ្ណេះបាទហើយបាទឥឡូវយើងមើលចំណុច E តមកទៀតបាទនៅក្នុងចំណុច E នេះយើងមានដក10បូកឲ្យដក7បាទតើយើងបូកទៅបានយ៉ាងម៉េចដែរបាទអញ្ចឹងយើងមុននឹងធ្វើការបូកដកអីយើងគុណសញ្ញានេះចូលសិនបាទបូកគុណឲ្យដកគឺចេញដកអញ្ចឹងយើងបានមកគឺដក10ដកឲ្យទៀតបាទដកឲ្យ7ចេះបាទអញ្ចឹងយើងធ្វើមកដកគុណឲ្យដកគឺបូកមានន័យថាយើងត្រូវធ្វើលេខនេះយើងធ្វើតាមប្រមាណវិធីបូករួចហើយយើងរក្សាសញ្ញាដកនេះមកអញ្ចឹងបាន17អញ្ចឹងចម្លើយចេញមកគឺដក17បាទដល់ពេលលេខនេះវិញម្ដងគេដាក់ថា8បូកឲ្យ7អញ្ចឹងយើងដឹងហើយ8វាមានសញ្ញាបូកអានេះបូកស្រេចអញ្ចឹងយើងគុណមកបូកបូកគឺបូកអញ្ចឹងមានន័យថាម៉េចបូក8បូកឲ្យ7បាទអញ្ចឹងយើងបូកមកបូកគុណបូកបាទបូកគុណឲ្យបូកគឺបូកបាទអញ្ចឹងបូកគុណឲ្យបូកគឺបូកអញ្ចឹងមានន័យថាលេខនេះធ្វើតាមប្រមាណវិធីបូករក្សាសញ្ញាបូកទុកឲ្យដដែលអញ្ចឹងវាបាន15អញ្ចឹងពេលយើងសរសេរយើងមិនចាំបាច់ដាក់ថាបូក15ទេយើងគាត់សរសេរថា15តែប៉ុណ្ណេះបានហើយបាទដល់ពេលនេះលេខនេះវិញម្ដងបាទយើងមើលលេខខាងក្រោមនេះវិញម្ដងគឺ38បូកឲ្យ15អញ្ចឹងលេខ38នេះវាមានសញ្ញាបូកដោយសារសញ្ញាបូកលេខវិជ្ជមានគេមិនចាំបាច់ដាក់សញ្ញាទេមុននឹងយើងបូកយើងគុណសញ្ញានេះចូលមកហើយបូកគុណឲ្យដកគឺដកអញ្ចឹងយើងបានមកគឺបូក38បាទដកឲ្យ5អញ្ចឹងយើងមើលបូកដកគឺដកអញ្ចឹងមានន័យថាម៉េចមានន័យថាលេខនេះត្រូវធ្វើតាមប្រមាណវិធីដករក្សាសញ្ញាទៅតាមលេខដែលធំអញ្ចឹងយើងមើល38និង5 38ធំជាង5អញ្ចឹង38មានសញ្ញាបូកអញ្ចឹងយើងដាក់សញ្ញាបូកអញ្ចឹង38ដកអស់5នៅសល់33អញ្ចឹងចម្លើយគឺស្មើបូក33ប៉ុន្តែពេលសរសេរគេមិនចាំបាច់សរសេរបូកទេពីព្រោះអីលេខវិជ្ជមានយើងអាចសរសេរដោយមិនចាំបាច់ដាក់សញ្ញាបានបាទឥឡូវយើងមើលខាងក្រោមវិញម្ដងដក8ដកឲ្យ6បាទអញ្ចឹងមុននឹងយើងធ្វើការដកយើងគុណសញ្ញាចូលសិនមកដកនឹងដកគឺបូកនោះមានន័យថា8បូកឲ្យ6បាទអញ្ចឹងយើងស៊ីសមកដកបូកដកបាទអញ្ចឹងមានន័យថាលេខនេះត្រូវធ្វើប្រមាណវិធីដករក្សាសញ្ញាតាមលេខដែលធំអញ្ចឹង8និង6 8ធំជាង6ហើយវាមានសញ្ញាដកអញ្ចឹងយើងដាក់មកគឺចម្លើយឃើញដក2អញ្ចឹងចេញលទ្ធផលគឺដក2បាទសម្រាប់វីដេអូភាគនេះយើងមានប៉ុណ្ណឹង